ភក្តីពោជាដើម្បីជាតិសង្សារជាតោតួកណា22តួកណាទទួលបានអោយថ្មជើងចូលតាមផែនការថ្មជើងចូលមិនទាន់ទេហេតុអីចូលមិនទាន់ពួកបីបញ្ជាកម្លាំងចូលយឺតបានហើយនោះព្រឹកដែរក្នុងប្រេសស្័យតែម្ដងទៅខ្ញុំបានជួយតាក់តងឯងតោះឲ្យខ្ញុំជាដោះស្រាយខ្ញុំមិនដៃបងខ្ញុំមិនទេបងមានវិជ្ជាការអូយតោះបានមកខ្ញុំមិនទេបងបញ្ញាប់ឡើងជួយខ្ញុំតោះតោះមួយមួយខ្ញុំមិនដៃបងជួយមើលគ្នាផងណាបាទបងបាទអូត្រង់ទីបងជួយត្រង់ទីអូបាយសាន់ជួយមិនទៅហើយបងយុទ្ធមិត្តយើងត្រូវរបួសច្រើនណាបងលោកគ្រូជួយមើលខាងបងខាងនេះអរិញបងធីខ្ញុំមិនដែរមុននេះបើខ្ញុំមិនជាដកថយទេការបាត់បង់ជីវិតនឹងកាន់ឡើងច្រើនជាងនេះអូមេនជាការចោះហេតុអីក៏មិនឲ្យពួកយើងត្រឡប់ទៅកាន់ប្រទីវិញទៅបងធីកំឡុងនេះដែលសេះសល់ចំនួន40នាក់ត្រូវប្រយុទ្ធបើកផ្លូវយោធាសាកសពយុទ្ធមិត្តដែលពាក់លីចេញពីបន្ទាយដល់15យើងគ្មានពេលច្រើនទេឆាប់ធ្វើតាមជំនឿរបស់ខ្ញុំព្រមទៅឯតតថ្មជើងគឺមកជួយយើងមិនតន់ទេទទួលបញ្ជាThank you.
មេបញ្ជាការសម្រេចមេបញ្ជាការសម្រេចត្រូវលបោដែរចាំខ្ញុំឲ្យពេទ្យយកថ្នាំខាត់ឈាមម្ចាស់ឲ្យណាទុកថ្នាំចាក់យកទុំសេចទៀតទេវាប្រសាទយើងយកម្ចាស់ខ្ញុំមិនអញ្ចឹងទៅវិញមេបញ្ជាការសម្រេចយកមនុស្សល្ងងមកធ្វើជាមេតបវាងប់កូនប្រជាជនអើយជាយត់ចោចចាប់ហោកាត់ទឹះទាំង8យប់ថ្ងៃអង្គារ15កើតខែពេញបូរមីទេវបុត្របុរីគុំរូបថ្ងៃចោចចាប់ឧតោអង្គវិរៈបង្គុលជាងដល់កម្មបងរាជការរបួសស្មាតបងហូឈាមច្រើនណាស់ខ្ញុំគិតថាខ្ញុំគួរតែយកម្រឹងមកសែងបងវិញល្អជាងអីទេសានខ្ញុំរបួសស្មាតែប៉ុណ្ណោះខ្ញុំនឹងអាចដាក់បានតែបងនៅពេលនេះទឹកមុខបងគឺស្រេកស្រាសសម្បើមខ្លាំងណាស់បងសានណាខ្ញុំគិតថាត្រូវរបួសម្ដងនេះគាត់ជិះត្រូវបានអ្នកគ្រូពេទ្យមកនេះជួយព្យាបាលអស់ហើយតោះយើងជិះមិនដល់ទេបាត់បងតោះលះបង់កាយចិត្តជីវិតប្រះប្រង់គ្រួសារ7មេក្រាវាយខ្មាំងឬជារំដោះប្រជាជាតិពីពងទេវតាចូលជួយខេមរាស្ដាររូបពីកម្មវេទនីរួចរាល់ហើយលោកមកបញ្ជាការអរគុណគ្រូពេទ្យចា៎
មានវិជ្ជាការអូអាយឲ្យមានវិជ្ជាការសម្រាប់សម្រាប់ព្យាបាលនៅទីនេះហើយមិនចាំបាច់ទៅសម្រាប់ព្យាបាលនៅទីពេទ្យស្រុកក្រូចឆ្មាទេឥឡូវរីករាល់ហើយហើយចាំស្អែកខ្ញុំមករៀនរបួសឲ្យម្ដងទៀតបាទអរគុណអ្នកគ្រូពេទ្យគេសិនអរគុណអ្នកគ្រូមិនយ៉ាបងបានធូរខ្លះនៅបងបានធូរច្រើនហើយមកចាំពាក់អាយបងចាញ់គ្រាតោះចាប់បងកូនតោក្រំពន្លឺព្រះច័ន្ទពេញបូរមីស្មោះស្ម័គ្រភក្តីពោជាដើម្បីជាតិសង្សារ